សូមចុចទៅលើពាក្យ Subscribe រួចចុចទៅលើសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗសូមអរគុណនិទានរឿងខ្មែរសូមជូនរឿងជាន់សំណែនរដូវភ្លៀងបានចូលមកដល់ហើយវេលាថ្មនេះម៉ោងប្រហែលជា6ល្ងាចទៅហើយមេឃក៏ងងឹតដោយសារតែភ្លៀងកំពុងតែធ្លាក់ខ្លាំងដូចជាព្យុះទឹកហូរចេញពីលូមិនគ្រប់គ្រាន់ក៏ហៀរឡើងតាមផ្លូវរបស់អ្នកធ្វើដំណើរខ្យល់បក់ខ្លាំងៗមកអង្រួនដើមស្វាយដើមពុទ្រាឲ្យធ្លាក់ផ្លែកជ្រុះពាសពេញតែដីរីឯមនុស្សម្នាក៏ចូលទៅក្នុងផ្ទះស្ងាត់អស់ទាំងភូមិរទេះគោមួយមានគ្នា3នាក់ទូស្លឹកចេកបានបរចេញពីផ្លូវលំតូចមួយដើម្បីឡើងមកលើផ្លូវក្នុងភូមិមិនប្រយ័ត្នកង់រទេះក៏បរទៅជាន់នឹងសំណែនដែលគេដាក់ចោលនៅគៀនផ្លូវផ្គរលាន់សូផាំងក្បែរត្រចៀកឪពុកម្ដាយនិងកូនស្រីដែលនៅលើរទេះរំពេចនោះពូរឿនដែលជាអ្នកបរទេះក្រឡេកមើលឆ្វេងមើលស្ដាំដូចជាវង្វេងផ្លូវមិនដឹងថារទេះរបស់ខ្លួនបរដល់ផ្លូវណានោះទេពួកគាត់ក៏បររទេះរបស់ពួកគាត់មកឈប់ក្បែរដើមស្វាយធំមួយដើមដែលដុះនៅក្បែររបងផ្ទះសង់អំពីឈើមួយខ្នងដោយសារតែអ្នកបរទេះបានឃើញរបស់ម្យ៉ាងពណ៌ខ្មៅកំពុងតែអោនងើបនៅក្បែរគល់ស្វាយមីងហំដែលជាប្រពន្ធឃើញប្តីឈប់រទេះអើតចុះអើតឡើងយ៉ាងដូចនេះក៏សួរឡើងថាអើតមើលអីនឹងឪវាភ្លៀងធ្លាក់ខ្លាំងណាស់ឆាប់ស្រោតដំណើរទៅយប់ហើយទេស្អីនេះម៉ែវាដូចជាខ្លាឃ្មុំមិនដឹងទេនេះមីងហំនិងកូនស្រីទើបតែចាប់អារម្មណ៍ឃើញរបស់នោះពេលដែលពូរឿនចង្អុលបង្ហាញរំពេចនោះសត្វពណ៌ខ្មៅនោះក៏បានបែរមុខមករកពួកគាត់ដោយមានឈាមពេញតែមុខហូរធ្លាក់ចុះមកហើយក្រហឹមមករកពួកគាត់នៅក្បែរដៃរបស់សត្វនោះមានប្រដាប់ប្រដាដែលគេដាក់សែនចោលផងដែរឃើញហើយទើបពួកគាត់ដឹងថានោះគឺជាខ្មោចដែលកំពុងតែស៊ីពេដែលគេដាក់សែនប្តីប្រពន្ធនិងកូនទាំង3នាក់នេះផិតភ័យឡើងបះសក់ជ្រងឡើងទៅលើចំណែកឯពូរឿនភ័យរហូតដល់លិចនោមគាត់វត្តគោរបស់គាត់មួយទំហឹងគោផ្អើលប្រឹងបោលយ៉ាងខ្លាំងក៏ប៉ុន្តែដោយសារតែមេឃភ្លៀងផងកង់រទេះមកខាងក៏ធ្លាក់ចូលជង្ហុកជាប់ផុងហេតុនេះរទេះបរទៅមុខបានតែយឺតខ្មោចនោះក៏រមៀលខ្លួនរបស់វាមកក្បែរកង់រទេះគោរបស់អ្នកទាំង3ដោយខ្លួនប្រាណប្រឡាក់សុទ្ធតែភក់ស្រមាមវាបើកភ្នែកក្រឡៅហាមាត់បញ្ចេញធ្មេញសស្ញាញមករកអ្នកទាំង3តែមិនបានពោលនៅពាក្យអ្វីនោះឡើយភ្លៀងនិងផ្គរនៅតែបន្តកើតឡើងពូរឿនគាត់ខំប្រឹងធ្វើជាមិនឃើញតែគាត់វត្តគោរបស់គាត់ទាំងបិទភ្នែកនោះទេរីឯមីងហំវិញគាត់ភ័យពេកមាត់របស់គាត់ក៏ទន្ទិញរកតែពុទ្ធោដោយលើកដៃសំពះបិទភ្នែកមិនហ៊ានមើលទៅខ្មោចនោះឡើយចំណែកឯកូនស្រីរបស់គាត់ក៏ទៅអោបម្ដាយឡើងខ្វិតព្រោះខ្លាចខ្មោចរទេះចេះតែបន្តខ្មោចនោះក៏ធ្វើជាក្រហឹមហឹមតាមកង់រទេះរបស់អ្នកទាំង3រទេះបរទៅមុខបានមួយសន្ទុះទើបសំលេងខ្មោចក្រហឹមបានស្ងាត់ទៅពូរឿនក៏ហ៊ានបើកភ្នែកតែមិនឃើញខ្មោចនោះឡើយគ្រាន់តែឥឡូវគាត់បែរជារកផ្លូវទៅផ្ទះមិនឃើញនោះទេពួកគាត់ចេះតែបន្តដំណើរតាមផ្លូវរហូតចូលទៅដល់ផ្លូវមួយដែលមានដើមត្នោតធំដុះអមជាជួរមីងហំក៏និយាយទៅកាន់ពូរឿនម្ដងទៀតថាផ្លូវនេះដូចជាមិនមែនផ្លូវទៅផ្ទះយើងទេឯងផ្លូវនេះដូចជាមិនដែលឃើញទេនេះខ្ញុំក៏មិនដឹងដែរព្រោះអំបញ្ញមិញខ្ញុំជិះបិទភ្នែកទេបរទៅមុខទៀតទៅមើលក្រែងលោមានអ្នកស្រុកអ្នកភូមិចាំយើងសួររកផ្លូវទៅផ្ទះយើងណានិយាយរួចហើយពួកគាត់ក៏ធ្វើដំណើរបន្តទៅមុខលុះធ្វើដំណើរបានរៀងឆ្ងាយបន្តិចពួកគាត់ក៏បានជួបនឹងលោកតាចំណាស់ម្នាក់ដើរកោងសក់ស្កូវពេញទាំងក្បាលពេលដែលលោកតាដើរមកដល់ចិនពូរឿនក៏បានឈប់រទេះរបស់គាត់ហើយសួរលោកតាថាជំរាបសួរលោកតាតើភូមិនេះគេហៅភូមិអីដែរនេះគេហៅថាភូមិគោខ្មោចហើយមកពីណាទៅណាដែរបានជាបរទេះមិនមើលមុខមិនមើលក្រោយអញ្ចឹង
ពូរឿនគាត់ស្មានតែលោកតានេះឃើញគាត់បរទេះរវល់តែក្រឡេកឆ្វេងក្រឡេកស្ដាំក៏ឆ្លើយទៅវិញថា មុខពីចំការនឹងណាតាតែបិទភ្នែកតែបន្តិចសោះក៏វង្វេងរកផ្លូវទៅផ្ទះវិញមិនឃើញបរាល់ថ្ងៃមិនដែលវង្វេងអញ្ចឹងទេមានភ្នែកតែមិនចេះមើលសោះតលតែវង្វេងអញ្ចឹងតែម្ដងភូមិនេះគ្មានផ្លូវកោងផ្លូវបត់អីទេមានតែផ្លូវត្រង់នោះឯងបទៅត្រង់ទៅដល់ពេលដែលគេឯងអស់ចិត្តនឹងរកផ្លូវឃើញហើយ ពូរឿននិងប្រពន្ធកូនមិនយល់នៅអ្វីដែលលោកតានិយាយសោះឡើយតែពួកគាត់មិនហ៊ានត្រឡប់ក្រោយនោះទេគឺមានតែបរទេះរបស់ពួកគាត់ត្រង់តាមសម្ដីរបស់លោកតាវេលាថ្មនេះមេឃរៀងរាំងភ្លៀងបន្តិចទៅហើយក៏ប៉ុន្តែនៅតែងងឹតដដែលពូរឿនក៏បានប្រាប់ឲ្យប្រពន្ធរបស់គាត់អុជចង្កៀងដើម្បីបំភ្លឺផ្លូវ វេលាយប់បានឈានចូលមកដល់ផ្លូវដែលពួកគាត់កំពុងតែបរទេះហាក់បីដូចជាមិនឃើញកន្លែងដែលអាចបត់បានសោះដើមត្នោតធំៗដុះអមតាមដងផ្លូវខ្ពស់ៗងើយមើលផុតក្បាលទាំងពីរអ្នកប្តីប្រពន្ធហាក់មានអារម្មណ៍មិនសូវស្រួលតែក៏មិនហ៊ានប្រាប់កូនដែរខ្លាចកូនស្រីខ្លាចជិះរទេះគោបណ្ដើរមីងហំងើយមើលទៅលើចុងត្នោតបណ្ដើរជើងរបស់គាត់ចាប់ផ្ដើមញ័រទៅត្រើតរួចហើយគាត់ក៏ទាញអាវពូរឿនពីក្រោយដើម្បីឲ្យពូរឿនងើយទៅមើលពូរឿនងាកមកមើលមុខមីងហំហើយឃើញមីងហំចង្អុលទៅលើចុងត្នោតទាំងទឹកមុខស្លេកស្លាំងគាត់ក៏ងើយមើលតាមដៃមីងហំពុតធួអាយចង់លុះព្រលឹងភ្នែកធំទាំងគូកំពុងតែសម្លឹងមកមើលគាត់តាចាស់អំបាញ់មិញមានរូបរាងស្គមស្គាំងកំពុះដើមត្នោតភ្នែកលៀនធំសម្បុរខ្មៅក្រឹបច្រឡំនឹងដើមត្នោតកំពុងតែឈរសម្លឹងមកក្រោមត្រង់រទេះគោរបស់ពួកគាត់ពួកគាត់ទាំងពីរឃើញហើយក្នុងចិត្តផិតភ័យឥតឧបមាតែខំទប់កុំឲ្យលួសព្រលឹងមីងហំគាត់និយាយបន្លប់កូនស្រីរបស់គាត់ឲ្យគេងដោយនិយាយថាចិត្តដល់ផ្ទះទៅហើយរួចអ្នកទាំងពីរក៏ធ្វើដំណើរយឺតទៅមុខដោយស្ងៀមស្ងាត់ពូរឿនគាត់ទៅតែយល់ស្ថានភាពថាតាមពិតមិនមែនគាត់ពងវែងផ្លូវនោះទេតែខ្មោចទេដែលជាអ្នកបំភាន់ភ្នែករបស់ពួកគាត់ក៏ប្រញាប់ហូតចន្លោះពីបង្វិចរបស់គាត់ហើយអុជបំភ្លឺបន្ថែមទៀតដើម្បីឲ្យរទេះមានពន្លឺភ្លឺជុំវិញគាត់ក្រឡេកមើលកូនស្រីរបស់គាត់បានដេកលក់បាត់ទៅហើយគាត់ក៏ប្រាប់ប្រពន្ធរបស់គាត់ឲ្យទន្ទិញធម៌មិនតាន់ទាំងបានទន្ទិញផងគាត់ក៏ក្រឡេកទៅឃើញនារីម្នាក់ទៀតអង្គុយនៅលើរទេះពីក្រោយប្រពន្ធរបស់គាត់នាងនោះស្លៀកពាក់សភ្នែកលៀនចេញមកក្រៅមុខរលេះរលួយ3កូននៅក្នុងដៃមួយផងក្នុងចិត្តពូរឿនភ័យជាពន់ពេកជើងរបស់គាត់ឡើងរឹងអស់ទៅហើយតែគាត់ព្យាយាមទប់ស្មារតីដើម្បីបន្តដំណើរហើយមិនបានប្រាប់ប្រពន្ធរបស់គាត់ឲ្យងាកក្រោយមើលនោះទេគាត់គ្រាន់តែប្រាប់ជាសញ្ញាទៅប្រពន្ធរបស់គាត់ថាណែម៉ែវាយប់ហើយឯងបិទភ្នែកទន្ទិញធម៌ទៅខាងក្រោយផ្លូវសុទ្ធតែជាជង្ហុកភក់ច្រើនណាស់មិនល្អភ្នែកមើលទេហើយមើលកូនយើងកុំឲ្យភ្ញាក់ណាស់ចាំដល់ផ្ទះចាំដាស់វាមីងហំគ្រាន់តែឮប្តីនិយាយដូច្នេះគាត់ក៏ដឹងសភាពការដែរហើយក៏និយាយទៅកាន់ពូរឿនថាដឹងហើយឪវាបន្ទាប់មកអ្នកទាំងពីរក៏បរទេះយឺតដោយទន្ទិញជាប់មាត់នៅពាក្យនមោតស្សៈរហូតបានទៅដល់ផ្លូវមួយដែលនៅជាប់នោះមានស្រះមួយផងដែរពូរឿននិងប្រពន្ធក្រឡេកទៅក៏បានឃើញរបស់ម្យ៉ាងកំពុងតែអង្គុយនៅនឹងថ្កល់ជាប់នឹងមាត់ទឹកលុះពួកគាត់សម្លឹងមើលឲ្យជាក់ទើបដឹងថានោះគឺជាខ្មោចទឹកដែលឥតមានសម្លៀកបំពាក់អង្គុយននល់គោកក្បែរមាត់ទឹកក៏ប៉ុន្តែខ្មោចនោះហាក់បីដូចជាមិនហ៊ានក្រឡេកមើលឬធ្វើសកម្មភាពអ្វីក្បែររទេះរបស់ពួកគាត់ឡើយដោយសារតែមីងហំទន្ទិញធေါ်ជាប់មាត់មិនដាច់មួយវិនាទីណាឡើយចំណែកឯពូរឿនវិញក៏ទន្ទិញរកតែគុណម៉ែគុណឪនិងគុណវត្ថុស័ក្តិសិទ្ធិឲ្យតាមមកឃុំក្រងថែរក្សាគាត់និងក្រុមគ្រួសារគ្រាន់តែបរទៅជិតដល់នាងខ្មោចទឹកនោះនាងនោះក៏រអិលខ្លួនធ្លាក់ចូលទៅក្នុងទឹកប្រងខ្ទាតទឹកមកត្រូវអ្នកទាំងពីរនិងកូនស្រីរហូតកូនស្រីរបស់ពួកគាត់ភ្ញាក់ឡើង
ចរណៃភ្ញាក់ឡើងហើយសួរម្ដាយនាងថា ដល់ផ្ទះយើងមែនម៉ែបន្តិចទៀតដល់ហើយកូនគុណម៉ែគុណឪគុណនៃអំពើល្អនឹងជួយគ្រួសារយើងឲ្យដល់ផ្ទះដោយសុខសាន្តណាកូនចាស់ម៉ែ មីអូនចង់ចេះធម៌ទេចាំឪបង្រៀន ចង់តាអី ពូរឿនក៏បានចាប់ផ្ដើមសូត្រណាមោតស្សៈយ៉ាងលឺជាមួយនឹងមីងហំចំណែកឯចរណៃក៏សូត្រតាមឪពុកម្ដាយរំពេចនោះខ្យល់បក់មកខ្លាំងនៅក្នុងទឹកឮសូរពព្រិះពព្រុសដូចជាមានអ្នកណាម្នាក់កំពុងប្រកាច់រីឯស្លឹកឈើដែលនៅចុងឈើក៏ត្រូវខ្យល់បក់ទៅប៉ះទង្គិចគ្នាឮសូរដូចជាសត្វស្វាកំពុងតែរត់ប្រដេញគ្នាដើមត្នោតខ្លះក៏ទន់តោយល់យកដែលកម្រនឹងបានឃើញអ្នកទាំង3ឪពុកម្ដាយនិងកូននៅតែបន្តសូត្រធម៌រហូតដល់ផ្លូវបំបែកជា3មួយក៏បានឃើញសំណែនមួយដែលត្រូវកង់រទេះជាន់បែកខ្ទេចអស់មើលយូរទៅដូចជាផ្លូវដែលពួកគាត់បានជួបខ្មោចមុនដំបូងពូរឿនក៏ឈប់រទេះរបស់គាត់បន្តិចហើយអោនមកមើលកង់រទេះរបស់គាត់ក៏ឃើញកង់រទេះជាប់សុទ្ធតែបាយលាយជាមួយនឹងភក់ពេលនេះទើបគាត់ដឹងថាកាលពីក្បាលល្ងាចគាត់បរទេះមិនប្រយ័ត្នបណ្ដាលឲ្យជន់ចំសំណែនរបស់ខ្មោចទើបខ្មោចលងគាត់និងប្រពន្ធកូនរបស់គាត់យ៉ាងដូចនេះដឹងរឿងរ៉ាវហើយពូរឿនក៏និយាយឡើងថា រទេះបរទៅមុខអាណាគេមើលឃើញគ្រប់ជ្រុងជ្រោយណ៎ហើយចាំអញសងវិញមើលបើកផ្លូវឲ្យអញទៅផងផ្គរលាន់ក៏បានបន្លឺឡើងមួយផាំងត្រឹមតែមួយពព្រិចភ្នែកសោះពូរឿននិងប្រពន្ធកូនក៏បានឃើញផ្លូវទៅផ្ទះរបស់គាត់ដូចធម្មតាចរណៃឃើញផ្លូវដូចសពមួយដងក៏ចង្អុលហើយនិយាយថាម៉ែនោះផ្លូវទៅផ្ទះយើងពូរឿនអោនមកមើលកង់រទេះរបស់គាត់ម្ដងទៀតទើបឃើញថាកង់រទេះរបស់គាត់កំពុងតែស្ថិតនៅលើសំណែននោះនៅឡើយទេតាមពិតមួយក្បាលល្ងាចនេះរទេះរបស់គាត់មិនបានបរទៅណានោះទេគឺស្ថិតនៅនឹងមួយកន្លែងតែប៉ុណ្ណោះគាត់និងប្រពន្ធក៏ប្រញាប់បរទេះគោដើម្បីធ្វើដំណើរទៅផ្ទះរបស់គាត់វិញលុះដល់ផ្ទះហើយគាត់និងប្រពន្ធក៏បានពិភាក្សាគ្នាដើម្បីរៀបចំសំណែនសងខ្មោចវិញនិងទៅវត្តធ្វើបុណ្យដាក់បាតដើម្បីសន្សំកុសលខ្លះឲ្យជៀសផុតពីចង្រៃទាំងឡាយទាំងពួងដែលពួកគាត់បានជួបប្រទះកាលពីល្ងាចនោះវេលាក្រោយៗមកទៀតពួកគាត់និងកូនស្រីក៏រស់នៅបានសុខសាន្តជារៀងដរាបទៅអើយលោកអ្នកទស្សនាជាទីរាប់អានរឿងប្រឌិតបែបជំនឿចំណងជើងថាជន់សំណែនសូមបញ្ចប់ដោយបរិបូរណ៍ត្រឹមតែប៉ុណ្ណេះរឿងនិទានបែបជំនឿគឺសរសេរឡើងតាមផ្នត់គំនិតនិងការជឿរបស់មនុស្សដែលមានជំនឿមិនកំណត់ថាពិតឬមិនពិតនោះទេនិទានរឿងខ្មែរជា Channel ដែលផលិតរឿងនិទានជាភាសាខ្មែរជាពិសេសគឺរឿងខ្មោចនិងរឿងអប់រំផ្សេងៗបើលោកអ្នកចង់តាមដាននៅរឿងទាំងនោះសូមកុំភ្លេចចុច Subscribe ហើយដើម្បីកុំឲ្យខកខាននៅរឿងនិទានថ្មីៗសូមកុំភ្លេចចុចទៅលើសញ្ញាកណ្ដឹងដើម្បីទស្សនារឿងនិទានជាច្រើនទៀតសូមចូលទៅកាន់ Channel និទានរឿងខ្មែរឬចុចនៅ link ខាងក្រោមវីដេអូបើលោកអ្នកពេញចិត្តនៅរឿងនិទានរបស់ Channel និទានរឿងខ្មែរសូមចុច Like និងចុច Share ដើម្បីចែករំលែកនៅរឿងទាំងនោះទៅដល់មិត្តភ័ក្តិនិងក្រុមគ្រួសារសូមជូនពរលោកអ្នកឲ្យជួបប្រទះទៅនឹងសេចក្តីសុខសេចក្តីចម្រើនរកទទួលទានមានបានគ្រប់ក្រុមគ្រួសារមានដំណើរកំសាន្តទៅទីជិតទីឆ្ងាយសូមឲ្យជួបតែសុខនិងសុវត្ថិភាពខ្ញុំបាទសូមអរគុណនិងសូមគោរពលា